ដោយសារតែការបោះឆ្នោតដែលបានប្រកាសដោយគណៈបកប្រជាជនកម្ពុជាបានប្រកាសប្រទានព្រះរាជអំណាចដល់ឧត្តមរដ្ឋមន្ត្រីថ្លាបំផុតដល់មន្ទីរពេទ្យលួងម៉ែដែលនៅក្លាយជាមន្ទីរពេទ្យឯកទេសជាបាជំងឺមហារីកព្រះរាជអំណាចនៃថាវិការចំនួន 20,000 ដុល្លារមកចំនួន 11,000 ម៉ាកាដល់មន្ទីរពេទ្យលួងម៉ែឋានៈដឹកនាំព្រមទាំងបុគ្គលិកគ្រប់លំដាប់ឋានៈនៃមន្ទីរពេទ្យលួងម៉ែបានថ្លែងអំណរព្រះរាជគុណដល់ជ្រះជ្រើកបំផុត ថ្វាយចំពោះព្រះមហាក្សត្រីព្រះវររាជមាតាជាខ្មែរដែលជានិច្ចការព្រះអង្គតែងតែសពព្រះរាជហឫទ័យប្រោសប្រទានដល់មន្ទីរពេទ្យលួងម៉ែជារៀងរាល់មក